ក្នុងថ្ងៃនេះមកនឹងបានសម្ដែងនៅវិជ្ជា11ឈ្មោះថាកណ្ដាហារិជ្ជា10កណ្ដាហារិកណ្ដាហាហ្នឹងគឺជាឈ្មោះរបស់ព្រះពុទ្ធសាសនាដោយក្នុងសម័យកាលនោះព្រះអង្គគង់នៅក្នុងវត្តចេតពនត្រង់ប្រពនាងវាសភៈខតិយាវាសភៈខតិយាហ្នឹងគឺជាកូនជាបុត្រីរបស់សក្យមហានាមសក្យមហានាមហ្នឹងបានប្រពន្ធបានប្រពន្ធហ្នឹងជាមហេសីហ្នឹងជាអ្នកទាសីជាទាសីសក្យមហានាមហ្នឹងជាតកោស្ដាច់សក្យវងក៏ប៉ុន្តែបានមហេសីមកក្នុងជាតិជាទាសីមានឈ្មោះថានាគមណ្ឌាមហេសីរបស់សក្យមហានាមហ្នឹងនាគមណ្ឌាហើយដល់ទៅប្រសូតបុត្រមកបានជាបុត្រីក៏ដាក់ឈ្មោះថាវាសភៈខតិយាណាក្រោយមកខាងព្រះបាទបសេនតិកោសលនឹងចង់ផ្សាសាច់ផ្សាឈាមជាមួយនៅខាងសក្យវងក៏ទៅរស្ត្រីដែលជាពូជពងរបស់សក្យវងនឹងមកជាអគ្គមហេសីទៅនឹងអត់មានណាចង់មកទេព្រោះខាងសក្យវងនឹងគេមិនចង់បែកញាតតាំងតែពីដើមមកបងប្អូនឯងការតែបងប្អូនឯងហ្នឹងឯងអត់បែកទេអញ្ចឹងទៅអត់មានណាទៅក៏នឹកឃើញថាយកកូនសក្យមហានាមហ្នឹងទៅវាមានពូជពងពីស្ត្រីចន្ទាវាសភៈខតិយាហ្នឹងជាអ្នកបម្រើពូជអ្នកបម្រើអញ្ចឹងហ្នឹងគេរើសអើងណាស់ចឹងក៏នាំនាងវាសភៈខតិយាហ្នឹងយកទៅឲ្យសក្យមហានាមសក្យមហានាមហ្នឹងបងប្អូនជាដូនមួយនឹងព្រះយំតាន់ណាណាជាបងរបស់ព្រះអនុរុទ្ធណាណាបងណាហើយចឹងទៅបងប្អូនជាដូនមួយនឹងព្រះអង្គណាពូជពងរបស់ស្ដេចរបស់ព្រះសម្មាសម្ពុទ្ធនឹងតមកពីកោលយៈវងនិងសក្យវងនឹងហោហែចឹងមកវែងឆ្ងាយហើយដល់ទៅបានអតិស័យទៅជាអាកមហេសីរបស់ព្រះជាបាទបសេនតិកោសលទៅក៏បានបុត្រមួយឈ្មោះវិទូរភៈណាត្រូវស្ដាប់រឿងវិទូរភៈដែរណែវិទូរភៈនឹងសម្លាប់ពួកសក្យវងនឹងតិចតិចអស់ណាហ្នឹងព្រោះតែរឿងរើសអើងជាតិកំណើតនឹងឯងជាតិតកូលហើយក្រោយមកខ្លួនឯងហ្នឹងក៏ត្រូវស្លាប់ដដែលណាទៅកាន់បាយភូមិអីចឹងទៅហ្នឹងរឿងវិទូរភៈដល់ទៅ
ក្រោយមកវាសភខតិយានិងវិឌុតភៈហ្នឹងគេដំបូងគាត់ថាជាព្រះទាយាត្រូវបន្តនៅវងរបស់ព្រះបាទបសេនតិកោសលប៉ុន្តែដែលលើដំណឹងថានាងវាសភខតិយាហ្នឹងគឺជាតកោរបស់ទាសីអញ្ចឹងក៏បាទបសេនតិកោសលបាទកោសលហ្នឹងក៏ដកតំណែងអស់ទៅទាំងបុតទាំងអីហ្នឹងក៏ដកតំណែងមុខនតិតំណែងហ្នឹងក៏ដកអស់ទៅនៅជាធម្មតាក្នុងព្រះជនិវេសរបស់ព្រះជាបាទកោសលក្រោយមកព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបទ្រង់ជ្រាបរឿងរាវទាំងអស់ហ្នឹងក៏នៅឃើញថាទៅជួយពេលល្ងាចឡើងមានភិក្ខុប្រមាណជា500អង្គចោមរោងព្រះអង្គយាងទៅកាន់ព្រះរាជនិវេសរបស់ព្រះរាជាបាទកោសលទៅគង់ប្រថាប់ក្នុងទីតសំគួរហើយព្រះអង្គក៏ត្រាស់សួរឯណាទៅវាសភខតិយានោះសួររវាសភកតយាថាអត់នៅទេព្រះបាទកោសលនឹងរៀបរាប់ទាំងអស់រៀបរាប់សពគ្រប់ពីរឿងនាងវាសភកតយានឹងយ៉ាងម៉េចយ៉ាងម៉េចបានព្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់ថាមហាបពិននាងវាសភកតយានឹងជាធិតារបស់ព្រះរាជាជាធិតារបស់ព្រះរាជាអង្គណាថារបស់ព្រះបាទសក្យមហានាមរបស់សក្យមហានាមជាអរោះរបស់សក្យមហានាមហើយដែលគេយកមកថ្វាយព្រះអង្គយកមកទីនេះដើម្បីណាដើម្បីខ្ញុំព្រះអង្គបែកខ្ញុំព្រះអង្គចំព្រះអរោះរបស់ព្រះអង្គនោះយ៉ាងម៉េចវិឌុតភៈហ្នឹងជាបុត្ររបស់ខ្ញុំព្រះអង្គហ្នឹងព្រះអង្គត្រាស់សួរអញ្ចឹងទៅបានព្រះព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់ថាព្រះរាជាទាំងឡាយក្នុងកាលមុនមានអរោះនៅក្នុងកររបស់ស្ត្រីជាអ្នករកអស់ក៏គង់តែលើកតម្កើងស្ត្រីនោះឲ្យជាអគ្គមហេសីហើយព្រះរាជទាននៅរាជសម្បត្តិដល់ព្រះជាអរោះព្រះអង្គត្រាស់យ៉ាងព្រះរាជាក៏ក្រាបទូលរតនីដើម្បីឲ្យព្រះអង្គត្រាស់នៅរឿងនឹងដែលជារឿងអាចកំបាំងនឹងបានព្រះអង្គត្រាស់ថាក្នុងអតីតកាលព្រះរាជាពនាមព្រះបាទព្រហ្មទត្តណាសោយរាជសម្បត្តិនៅនឹងក្រុងពារាណសីថ្ងៃមួយហ្នឹងព្រះរាជានឹងយាងទៅក្រសាលនៅសួនណាសួនឧទានរបស់ព្រះរាជានឹងចូលចិត្តតែយាងទៅកំសាន្តក្នុងព្រៃពេលខ្លះក៏ទៅតែឯងចឹងទៅណាពេលមួយហ្នឹងទៅ
ឃើញស្ត្រីម្នាក់កំពុងតែជ្រៀងបដាកាច់អស់បដាដល់ឲ្យឃើញអញ្ចឹងទៅក៏ចាប់ចិត្តស្រឡាញ់មានចិត្តប្រតិព័ទ្ធទៅហើយក៏ស្រឡាញ់នាងនឹងទៅឡាញ់នាងនឹងទៅរហូតដល់ទៅក្នុងការនោះនាងនឹងមានកောហើយកောហ្នឹងមិនគឺនរណាគឺជាព្រះពោធិសត្វព្រះពោធិសត្វនៃយើងហ្នឹងបដិសន្ធិក្នុងកောរបស់ស្ត្រីដែលជាអ្នករកអស់ហ្នឹងរឿងសង្សារវត្តហ្នឹងចឹងឯងពេលខ្លះក៏កើតក្នុងកំណើតអ្នកមានជាពរាជាជាសិទ្ធិកហបតីពេលខ្លះទៅក៏ជាអ្នកក្រលំបាកអីចឹងទៅចឹងទៅនាងនឹងក៏ប្រាប់ពរាជាថាខ្ញុំម្ចាស់នឹងមានកောហើយចឹងទៅពរាជានឹងក៏ត្រាស់ថាប្រសិនបើកូនស្រីព្រះអង្គនឹងក៏ដោះព្រះទម្រង់ឲ្យទៅទៅថាប្រសិនបើថាកូននឹងជាកូនស្រីនឹងនាងយកចិញ្ចៀននឹងចាំលក់ចាំជីវិតទៅហើយបើថាកូនប្រុសនឹងបញ្ជូនមកឲ្យយើងមកហើយមួយអន្លើដោយចិញ្ចៀននឹងផងព្រះតម្រង់នឹងផងហើយព្រះជាក៏ទៅបាត់ទៅទៅនាងនឹងក៏ចាំកောនឹងរហូតដល់ទៅគ្រប់ខែប្រសូតបុត្រមកបានបុត្រប្រុសនឹងពោធិសត្វនឹងប្រសូតមកចេះរត់ចេះដើរលេងមួយក្មេងក្មេងអ្នកស្រុកនឹងលេងមើលគេវាយគេយំទៀតវាយគេយំទៅគេជេរអាកូនអត់អើអីចឹងទៅអាកូនអត់អើវាយខ្ញុំទាំងទៅគេលឺគេថាអញ្ចឹងក៏ទៅសួរម៉ែម៉ែម៉ែឯណាទៅកូនឯណាទៅអើរបស់កូននោះឪពុករបស់កូននៅណាអ្នកណាជាឪពុករបស់កូនម្ដាយហ្នឹងក៏ប្រាប់ថាណែកូនកូនឯងគឺជាបុត្ររបស់ព្រះបាទពេរានសីតាមចឹងហើយធ្វើម៉េចបានជួបប្របីតាមានអីជាស័ក្តិសីថាមានព្រះទម្រង់ជានឹងຕົកមកបៃតានឹងផ្ដាមមកថាបើកូនស្រីនឹងលក់អញ្ជៀននឹងចាំទៅហើយបើថាកូនប្រុសបញ្ជូនទៅហើយយាងទៅអញ្ចឹងពោធិសត្វនឹងក៏បានពោលថាបបិទម៉ែបើដូច្នោះហេតុអ្វីក៏ម៉ែមិននាំខ្ញុំទៅកាន់សំណាក់របស់បៃតាអញ្ចឹងទៅនាងនឹងក៏ដឹងអធិស្ឋានរបស់កូនក៏នាំកូនទៅកាន់ព្រះរាជវាំងទៅកាន់ព្រះរាជនិវេសទៅដល់ហើយក៏ក្រាបទូលឲ្យគេបានជ្រាបឲ្យព្រះជានឹងបានជ្រាបទៅព្រះជាក៏អនុញ្ញាតឲ្យទៅជួបទៅថ្វាយអង្គមទៅហើយក៏បានប្រាប់ព្រះជាទូលព្រះជាថាបបព្រឹតព្រះសម្មតិទេពកុមារនេះគឺជាបុត្ររបស់ព្រះអង្គប្រាប់ចឹងឲ្យកដាលជំនុំចំណោមគេម៉ាត់មន្ត្រីកហបតីគេនៅនឹងឲ្យប្រាប់ឯងជាអ្នករោអស់សោយមកប្រាប់ថាកូនបោះស្ដាញ់ចាំទៅរាជាថាទេយើងគ្មានកូនអីចឹងទេបកាយអត់មានទេហើយនាងមានអីជាស័ក្តិសិទ្ធិថាខ្ញុំមានព្រះទម្រង់នេះដែលព្រះអង្គ
ប្រទៀនឲ្យនេះតែទេជាតិនឹងក៏មិនជាតិរបស់យើងដែរកែចឹងណាហើយចឹងនាងនឹងនឹកឃើញថាបើប៉ិតព្រះសម្មតិទេក្នុងកាលឥឡូវនេះវាតែសច្ចៈចេញគឺខ្ញុំម្ចាស់អត់មានអីជាសាក្សីទេគ្មានអ្វីជាទីពឹងទេក្នុងពេលនេះគឺអត់មានណាដឹងអីទាំងអស់កូនក៏មិនដឹងនរណាក៏មិនដឹងអញ្ចឹងមានតែពាក្យសច្ចៈទេដែលជាសាក្សីអញ្ចឹងក៏បានពោលថាបើកូននេះពិតជាកូនរបស់ព្រះអង្គមែនខ្ញុំម្ចាស់នឹងបោះទៅលើបើធ្លាក់មកអានឹងមែនកូនខ្ញុំម្ចាស់នឹងរឹងនឹងព្រះអង្គទេបោះទៅលើហើយធ្លាក់មកបើថាធ្លាក់មកអានឹងមែនកូនព្រះអង្គទេប៉ុន្តែបើមិនធ្លាក់នោះជាកូនរបស់ព្រះអង្គអីពិសោធន៍សម្បើហ្មងណាយ៉ាងចឹងទៅបាននាងនឹងបោះមែនចាប់ជើងកូនបោះទៅលើវឹបទៅលើទៅពុទ្ធស័តទៅលើពេលភ្នែនវឹបអង្គុយសំកាំងនៅលើមេឃហ្នឹងឯងដល់អញ្ចឹងទៅផ្អើលគេផ្អើលឯងយ៉ាងទៅពុទ្ធស័តគង់ពេលភ្នែននៅលើអាកាសអញ្ចឹងទៅក៏បានពោធរចំពោះបីតាថាបបិទ្ធមហារាជខ្ញុំជាបុត្ររបស់ព្រះអង្គបបិទ្ធព្រះអង្គជាធំជាងជនសូមព្រះអង្គចិញ្ចឹមខ្ញុំផងសូមឲ្យព្រះអង្គនឹងចិញ្ចឹមខ្ញុំផងប្រះព្រះសមតិទេពនឹងចិញ្ចឹមពួកជនតតីច្រើនបានចុះមិនដាច់ខាន់តែចិញ្ចឹមសត្វមួយដែលជាបុត្ររបស់ព្រះអង្គផងមិនបានចឹងចុះចិញ្ចឹមពួករេពលមាតណានណៃសេះតម្រៃខ្ញុំបម្រើសពគ្រប់ប្រការទាំងអស់ចេះចិញ្ចឹមបានចឹងកូនខ្លួនឯងម្នាក់មិនក៏ចិញ្ចឹមមិនបានប្រាប្រាជ្ញាចិញ្ចឹមណាកូនកូនមានប្រមាណញាតិញោមកូនណាកូនមាន4ខោទាំងអស់ហ្នឹងកូន3ត្រូវមួយយ៉ាងក៏ប៉ុន្តែកូនមាន4ប្រភេទ4យ៉ាងទី1កូនកើតពីខ្លួនឯងហ្នឹងកូនបកើតហើយដូចជាប្រអិនប្រអិនមានកូនអត់មានអាហ្នឹងមកពីកូនហ្នឹងកើតនៅក្នុងអាណាខេតរបស់ខ្លួនគេហៅថាកូននៅក្នុងអាណាខេតហើយមួយទៀតហ្នឹងកូនសិស្សនោះនឹងកូនដែរនឹងហៅកូនដែរគេហៅថាអន្តេវាសិកអន្តេវាសិកហ្នឹងក៏រាប់ចូលជាកូនដែរអញ្ចឹងបានតែខ្មែរយើងខ្មែរយើងហៅត្រូវភាសាគេគេហៅថាសិស្សមួយយ៉ាងឯងសិស្ស student អញ្ចឹងណាមិនហៅថាសិស្សដល់តែយើងថាម៉េចកូនសិស្សឯនេះឯកូនសិស្សមកទៀតអាហ្នឹងត្រឹមត្រូវចាស់កូនមួយទៀតកូនអីណាញាតញោមមើលថែត្រូវមួយមិនកូនអីកូនធរណាកូនធរហ្នឹងក៏ជាកូនដែរឯណាអាហ្នឹងកូនចំកូនធរហ្នឹងណាកូនមាន4ហ្នឹងឯងអញ្ចឹងនៅក្នុងទីនេះគឺសំដៅទៅលើកូនដែលកើតតាំងពីខ្លួនហ្នឹងចឹងទៅព្រះពោធិសត្វសម្ដែងចឹងសម្ដែងចប់ចឹងទៅ
រាជាហ្នឹងក៏ត្រាស់ទៅថាបុត្រឲ្យចុះមកវិញមកហៅកូនបុត្រនឹងចុះមកវិញមកបិតាទទួលបុត្រហើយមែនតែព្រះរាជាទទួលណាមកផ្សេងផ្សេងក៏ចង់បានដែរចង់បានទៅជាកូនដែរអញ្ចឹងទៅព្រះអង្គក៏ចុះមកលើផ្លូវរបស់ព្រះរាជារាជាហ្នឹងក៏ពេញបតីទៅឲ្យកូនអស់ចាអញ្ចឹងចឹងទៅក៏បានតែងតាំងនៅបុត្រនឹងឯងទៅជាឧបរាជឧបរាជហើយដល់ទៅនាងដែលជាពមេតាហ្នឹងទៅជាអគ្គមហេសីគមហេសីហ្នឹងហើយក្រោយមកព្រះរាជាសោយទីវង្គតទៅព្រះពោធិសត្វហ្នឹងក៏ឡើងគ្រងរាជមានឈ្មោះថាកណ្ឌវាហនៈណាកថាវាហនៈណារាជានេះឈ្មោះកថាវាហនៈណាក្រុងរាជសម្បត្តិប្រកបដោយធម៌ទៅហើយអស់ប្រជញ្ញទៅក៏ទៅតាមយថាកម្មព្រះអង្គក៏ទ្រង់សម្ដែងរឿងនឹងចប់ទៅទ្រង់ប្រជុំជាដកទៅថាពមេតាក្នុងកាលនោះបានមកជាព្រះមហាមយាទេវីញោមបានមកជាមាយាទេវីពមេតារបស់ព្រះអង្គហើយដល់ទៅបបីតាក្នុងកាលនោះបានមកជាព្រះបាទសិទ្ធោទតនមហារាជចំណែកខាងកតវិហនៈរាជៈកុមារក្នុងកាលនោះគឺបានមកជាគឺជាតថាគតនេះឯងសូមអនុមោទនីនេះចប់មួយរឿងហើយរឿងមួយនេះខ្លីណាស់រឿងនឹងកាត់មែនតើមិនដឹងចាប់ពីណាទៅណារឿងកណេកណាត់អធកថាហ្នឹងខ្ជិលសរសេរច្រើនក៏ដាក់មកមកណាត់អញ្ចឹងម៉ាក៏បានស្រាវជ្រាវទៅក៏អត់ដឹងសេចក្តីដែរទេគ្រាន់តែក្នុងហ្នឹងមានបកាថាសំដែងថាការប្រាថ្នានៅផលតែងសម្រេចព្រមដល់ជនអ្នកមិនរស់រាន់ថាមិនបញ្ញាពេកមិនរស់រាន់ពេកមានការព្យាយាមបដាបដាវាស្មើនឹងពាក្យថាតក់តក់ពេញកំពុងអាហ្នឹងពាក្យហ្នឹងចេញពីនោះមកថាប្រាថ្នានៅផលអ្វីក៏ដោយរមែងបានសម្រេចចំពោះបុគ្គលណាដែលមិនបញ្ញាពេកតែម៉េចបញ្ញាប់យ៉ាងម៉េចទៅឆុងឆុងក្លះកាហេតអានឹងគេថាមិនសឹមសឹមកុំបំបោលថ្មីទៀតទៅអានឹងឯងថាទៅចេះហើយពាក្យហ្នឹងអញ្ចឹងឯបានក្នុងបកាថាហ្នឹងគឺម្ដែងថាការប្រាថ្នានៅផលតែងសម្រេចដល់ជនអ្នកមិនរស់រាន់ពេកណាខ្ញុំជាអ្នកមានប្រមចារចាស់ខ្លាហើយមនីលគាមិនិអ្នកចុះដឹងយ៉ាងនេះចុះណាគាមិនិហ្នឹងគឺជាអាចារ្យរបស់ពរិជាណារឿងរ៉ាវហ្នឹងគឺវែងឆ្ងាយរឿងពរិជ្ជបុត្រទាំង100ដើមគ្នាណាចង់បានទីសម្បត្តិហ្នឹងក្រោយមកក៏បានប្អូនពៅទៅវិញពៅបានសម្រេចដោយសារតែគ្រូអាចារ្យហ្នឹងឯងគ្រូអាចារ្យហ្នឹងចេះបង្រៀនណាចេះបង្រៀននៅចែករឿងហ្នឹងវាស្តៀងនឹងរឿងមុន
កូន100នាក់ហើយដល់អញ្ចឹងមិនដឹងថាធ្វើម៉េចបានអ្នកអ្នកសិចង់បានរាជបុត្ររបស់ស្ដេចនេះណាអញ្ចឹងទៅអឺគេឲ្យកូនមួយមានអាចារ្យមួយបង្រៀនកូនមួយអាចារ្យមួយកូនមួយអាចារ្យមួយបង្ហាត់បង្រៀនអញ្ចឹងទៅហើយដល់កូនពៅនោះទៅបានបានព្រះពោធិសត្វបង្រៀនឲ្យចេះស្គាល់គេស្គាល់ឯងមន្ត្រីតូចធំនឹងស្គាល់គេទាំងអស់យកចិត្តស្គាល់គេសពគ្រប់តាំងពីលើដល់ក្រមថែទាំបបីតាដល់ទៅពេលបីតានឹងចែកអាណាខេតឲ្យកូនមួយមួយកូនពៅនឹងអត់យកអត់ទេសុខចិត្តនៅបំរើហើយអញ្ចឹងណាតែតាមពពុះសាស្ត្រនឹងបង្រៀនគេចែកអាណាខេតឲ្យមួយឲ្យបត់មួយអាណាខេតមួយបត់មួយអញ្ចឹងទៅគេទៅអស់នៅសល់កូនពៅបានក្រងរេងនឹងទៅណាអានឹងអញ្ចឹងបានថាអ្នកប្រាថ្នានៅផលតែងសម្រេចដល់ជនអ្នកមិនរស់រាន់មិនរស់រាន់អានឹងអញ្ចឹងហើយរឿងហ្នឹងក៏ចប់ដែរចប់ថាទីនេះវាខ្លីខ្លីហ្នឹងហើយមែនអាហ្នឹងបនណាណាអាហ្នឹងបន